យើងធ្លាប់ឮពាក្យថាកំណាញ់យើងអាចឲ្យនិយមន័យថាមនុស្សនឹងស្វិតណាស់ប៉ុន្តែនិយមន័យមួយទៀតកំណាញ់គឺមនុស្សដែលខ្លាចគេគ្រាន់បើជាងខ្លួនឯងគេរៀនសូត្រគេប្រកែគេឆ្លាតហើយខ្លាចមេស្រឡាញ់ជាងខ្លាចមានគេមានមុខមានមាត់ជាងមនុស្សនឹងក៏ចាត់ចូលក្នុងមនុស្សប្រភេទកំណាញ់ដែរជាងតោះតែយើងរៀនបើកចិត្តឲ្យទូលាយបន្តិចបើគេធ្វើល្អយើងឲ្យតម្លៃគេយើងលើកទឹកចិត្តគេឲ្យប្រឹងធ្វើល្អឡើងយើងក៏បានឱកាសសម្រាប់ទទួលចំណេះដឹងពីអ្នកដទៃដែរបើផ្ទុយទៅវិញបើឧទាហរណ៍ថាយើងខ្លាចគេខ្ពស់ជាងយើងហើយយើងបន្ទូចបង្អាក់យើងនិយាយប្រទាបប្រថោកគេអាហ្នឹងយើងនឹងវាទៀបថោកទៅតាមសម្ដីរបស់យើងដែរអញ្ចឹងបានជាយើងគុំកំណាញ់ទាំងលុយកាក់បើយើងអាចមានសមត្ថភាពអាចជួយแชร์គ្នាអញ្ចឹងទៅទិញអីមកហូបចែកគ្នាហូបទៅហើយបើកិត្តិយសគេឈ្មោះវិញយើងចែករំលែកទៅគុំយកអីមកតាមម្នាក់ឯងអ្នកដែលយកអាត្រូវតែម្នាក់ឯងហ្នឹងធ្វើការមួយគ្នាមិនបានយូរទេគេស្អប់គេមិនចូលចិត្តទេហើយបើមនុស្សហ្នឹងមានសមត្ថភាពមានគុណភាពដែលធ្វើឲ្យកន្លែងហ្នឹងរីកចម្រើនឬក៏គេមានមុខមានមាត់គេមានសមត្ថភាពខ្ពស់យើងលើគេតែកុំកំណាញ់ពាក្យសម្ដីកុំខ្លាចគេខ្ពស់ជាងកុំខ្លាចគេប្រសើរជាងមនុស្សដែលខ្លាចគេប្រសើរជាងអានឹងជាមនុស្សអន់មនុស្សដែលលើគេមានន័យថាយើងខ្ពស់ជាងគេអានឹងបានមនុស្សនឹងប្រសើរហើយអាចធ្វើការងារជាមួយគ្នាបានយូរហើយមានការរីកចម្រើនច្រើនអនុមោទនា